ការដ្ឋានប្រេជីងហ្វូណនដេជោជ័យយោអបអសាទរ5/5/2024អង្គការដ្ឋានសាងសង់ប្រេជីងហ្វូណនដេជោជ័យយោជាសាតោទូទាំងដែលនគរគាំទ្រស្រែកហោឲ្យខ្លាយជាពន្លឺឲ្យល្បីរន្ទឺពេញចិត្តពេញបេះដូងជាប់ខេត្តទាំង4អង្គរួមលេចកើតជើងត្បូងដែនប្រវត្តិសាស្ត្រសាមគ្គីជាក្បួនខ្មែរយើងរួមរួមខ្មែរអាចធ្វើបក៏ក្រើកលាន់ឮអស់ខេមរាកើតឡើងដោយសារការបដិញ្ញាខ្លីខ្លាសម្ដេចលោកទាំងពីរដើម្បីប្រជាសម្ដេចពុះពៀជីក្រេតនេះសែនល្អវិសេសវិសាលមហាឧត្តមអង្គពីវត្តរីកប្រជាជាតិខាងប្រយោជន៍ល្អរណបក៏កើតអ៊ូអូចំណេញដល់ប្រទេសខ្ញុំសេដ្ឋកិច្ចសំខាន់ជួយបង្កើនប្រមូលផ្ដុំទេសចរជួបជុំចំណេញដល់ការដឹកជញ្ជូនប្រជាសាទរទូទាំងដែលនគរគាំទ្រស្រែកហោឲ្យខ្លាយជាពន្លឺឲ្យល្បីរន្ទឺពេញចិត្តពេញបេះដូងជាប់ខេត្តទាំង4អង្គរួមលេចកើតជើងត្បូងដែនប្រវត្តិសាស្ត្រសាមគ្គីជាក្បួនខ្មែរយើងរួមរួមខ្មែរអាចធ្វើបានថ្ងៃ5/5មហាព្រឹត្តិការណ៍ទុំស្គរគ្រប់វត្តអារាមលន់តសូមសេរីគ្រប់ទីឋានការពីនិយោគជ្រោងឡើងសេដ្ឋកិច្ចសុខសាន្តខ្មែររួមរួមប្រានរួមថែ